ខ្ញុំថាចឹងខ្ញុំមិនមែនថាមិនបួសវិញទេបើដល់ពេលណាមួយខ្ញុំបួសវិញខ្ញុំបួសគិតថាវាពិបាកពេកសឹកហ្មងទៅស្រួលអត់មានអីទេសឹកហើយម្រើម៉ែម៉ែអស់ជីវិតទៅបួសវិញទៅថាស្រួលអូវាស្រួលទៅកុំអោយខ្វល់នឹងខ្ញុំគិតចឹងថាហើយបើឡើយម្ដាយយើងឈឺហើយបើយើងបំរើបើថាអត់មានប្អូនមានអីចឹងយើងប្រាប់ណាយើងប្រាប់ចឹងទៅហើយយើងធ្វើនេះធ្វើនោះដាំបាយដាំទឹកព្រៃទឹកអីថានំចំណីស្អីបានដល់56គាត់គឺប៉ះតែប៉ុណ្ណឹងឯងបើឪពុកបានឪពុកបានប៉ុន្តែខ្ញុំគិតថាចឹងថាបើថាយើងវាទៅចិត្តពេកមិនបានមើលខ្លួនឯងសឹកណាសឹកមិនយះទេមិនស្អីម្ដាយយើងស្លាប់វិញចង់បួសបួសវិញទៅមកស្ដាយឯងភាសាចាស់ហ្នឹងឬក៏ខ្លាចដល់បួសវិញភាសាក្រមទេអាហ្នឹងមានអ្នកទៀតឯងខ្ញុំគិតថានឹងរឿងល្អវិញនឹងសឹកល្អសឹកតែម្ដាយយើងនៅរួមកុំនឹងបាទស្លាប់បាត់ទៅសឹកក៏អត់ប្រយោជន៍បាទយកទៅសឹកពីបីខែបាទអត់អត់បញ្ហាអីទេមានពេលខ្លះនឹងរៀនដាក់មាននេះចុះក៏ល្អដែរគ្រូធំធំនឹងដូចខ្ញុំថាចឹងខ្ញុំមិនមែនថាមិនបួសវិញទេបើដល់ពេលណាមួយខ្ញុំបួសវិញខ្ញុំបួសតែឥឡូវមិនតាន់ឃើញថាត្រូវបួសតែខ្ញុំសុំគួរឥឡូវបើគ្រូធំខ្លះបាក់សឹកហ្នឹងបាក់សឹកដោយសារអីសឹកឲ្យដល់បួសវិញដូចអញទូជាងគេអាហ្នឹងសឹកតែរឿងហ្នឹងទៅកាលនៅបួសអង្គុយលើគេអាសនៈខ្ពស់ជាងគេដល់សឹកមកវិញហើយបួសទៅវិញអង្គុយក្រោមគេពិបាកហ្នឹងហើយតាមពិតអានឹងកន្លែង train ចិត្តមួយទៀតរៀនធ្វើអ្នកតូចម្ដងមើលតាមមិនដែរមែនទេតែខ្ញុំដូចអត់មានអីហងខ្ញុំជម្រាបសួរញាតិញោមបងប្អូនអីចឹងខ្ញុំអត់មានទុនអត់មានខ្មាស់ដៃអីផងពីមុនត្រូវគេស្វែងគុំរហូតមិនចឹងឥឡូវខ្ញុំលើកមុនគេទៀតអីផងអីហ្នឹងក្នុងឯងបើចិត្តយើងថាមិនអីវាអត់អីហ្នឹងហើយ